កាន់វិទ្យាល័យសម្ដេចពុទ្ធិកវិទ្យាល័យសម្ដេចជួនណាតនាព្រឹកនេះហើយសូមធ្វើនៅការរាប់អានចំពោះលោកប្អូនគ្រប់ព្រះអង្គដែលជាសមណសិស្សជំនាន់ក្រោយហៅថាជំនាន់ក្រោយអាចនិយាយថាខ្ញុំកណាជំនាន់មុនធ្លាប់សិក្សាតាមពុទ្ធិកនឹងដែរចូលមកពុទ្ធិកវិទ្យាល័យព្រះសារាមរិទ្ធឆ្នាំដំបូងនឹងឆ្នាំ94 94មុនសាលានេះកើតណាណាសាលានេះកើត97ណា96ហ្នឹងហើយប៉ុន្តែខ្ញុំកណារៀនមិនបានច្រើនទេជាប់ត្រឹមឌីប្លូមហ្នឹងក៏សម្រាប់ប៉ុណ្្នឹងទៅប្រឡងកាលនោះគេឲ្យសិតប្រឡងគ្រូត្រឹមឌីប្លូមយើងមិនតាន់មានអ្នករៀនច្រើនណោះសំណាងប្រឡងជាប់កាលហ្នឹងដូចសាំទៅមានអ្នកបញ្ជាញប្រឡងមិនខ្លាំងណាស់ដោយសារប្រឡងគ្រូដូចកាលហ្នឹងដូចចិត្ត100អង្គគេយក20អង្គជាងនឹងហើយប្រឡងគ្រូជាប់ទៅគេឲ្យជ្រើសខេតដែលចង់ទៅបរៀនព្រោះកាលហ្នឹងយកដូចជា30ខេតកាលហ្នឹងមាន24ខេតក្រុងឯកាលហ្នឹងអញ្ចឹង24ខេតក្រុងគេយកមួយខេតមួយខេតមួយសល់ប្រហែលនៅធ្វើការក្រសួងកាលហ្នឹងឆ្នាំ98 99ហើយទឹកដីដែលស្រមៃគឺកំពង់ចាមកំពង់ចិត្តហ្នឹងឯងចង់មកមាន3ខេតតែចង់កំពង់ចាមបាត់ដំបងសៀមរាបប៉ុន្តែអត់ដូចបំណងឯទេណាហើយខេតដែលអត់ចង់ទៅជាងគេគឺខេតពោធិ៍សាត់ដល់តែយើងដាក់ពាក្យថាចង់បានវាគួនគ្នាសំឡេងដែលចង់ទៅច្រើនគឺខេតកំពង់ចាមបាត់ដំបងវាគួនគ្នាខេតតកៅពោធិ៍សាត់មានអ្នកចង់ទៅព្រៃវែងអត់ឬអ្នកចង់ទៅដល់ចឹងធ្វើវិធីចាប់ឆ្នោតហើយចាប់ឆ្នោតពឹងព្រះមេគាត់នៅភ្នំពេញឲ្យជួយចាប់ជំនួសខ្ញុំណាទៅបរៀននៅតកៅវិញកាលនោះហើយប្រាប់លោកទៀតថាចាប់ចុះប៉ុន្តែចាប់មិនខ្ញុំឲ្យចំខេតពោធិ៍សាត់ដល់ពេលចាប់លោកអត់ហ៊ានចាប់ឯងខ្លាចវាខុសអញ្ចឹងឲ្យគេចាប់ឲ្យអស់ទុកមួយសន្លឹកចុងក្រោយពោធិ៍សាត់នឹងទៅនឹកឃើញពាក្យចាស់ថាអីមិនវាមានរឿងទាំងកាលដែលมันចូលចិត្តទៅខេតពោធិ៍សាត់មិនមែនបានន័យថាមនុស្សខេតពោធិ៍សាត់អាក្រក់ទេតែយើងទៅជួបស្ថានភាពដែលយើងអត់សប្បាយចិត្តពេលហ្នឹងមកវិបាករបស់យើងផងតាមមើលណាទៅរៀនទៅជួបអាការប្រកាន់លោកក្រៅស្រុកលោកក្នុងស្រុកអីចឹងទៅយើងទៅរៀនដូចគេគៀបសង្កត់ជាងណាបួសនៅហ្នឹងមានសិទ្ធិជាងដើរបន់ដើរទៀនចឹងទៅយើងទៅរៀនពីក្រៅអត់មានសិទ្ធិទេអញ្ចឹងទៅវាមានពាក្យថាលោកក្រៅស្រុកលោកក្នុងស្រុកអីចឹងទៅវាជាប់អាប៉ុណ្ណឹងហើយយើងវាប្រកាន់ច្រើនដែរនោះលោកក្មេងបានអត់ចង់ទៅនឹងទៀតទេអត់មានរឿងអីច្រើនទេមិនមែនរឿងខូចចិត្តនោះហ្នឹងរឿងស្អីដល់ពេលអីរឿងតែប៉ុណ្ណឹងទេប៉ិនចាប់ឆ្នោតទៅត្រូវទៅនឹងណាហើយបើយើងគិតពីស្ថិតិប្រសងយើងនៅក្នុងទូទាំងប្រទេសបច្ចុប្បន្នប្រហែលទេប្រហែលប្រមាណមើល6 70000
ដែលបានចូលសាលាទៅប្រហែលជា10000ជាង20000ជាងអញ្ចឹងអត្រាភាគរយអ្នកដែលមិនបានរៀននៅតែនៅតែច្រើនអញ្ចឹងលោកប្អូនគ្រប់អង្គចាត់ទុកថាជាអ្នកមានសំណាងក្នុងចំណោម60000ហ្នឹងតែមានតែ20000ហើយមែនតែនទៅថ្មីត្បិតថាការយល់ដឹងពធរបស់ខ្ញុំកណាវាយល់ដឹងមានជំរឿក្រោយចេញពីសាលានោះក៏ពិតមែនប៉ុន្តែធិបិតបានទុនពីសាលានោះពីព្រោះអីយើងទាំងអស់គ្នាភ័យច្រើនមែនកូនអភិជនដែរមែនទេមែនកូនអុកញ៉ាឲ្យបានមកបួសអីទៅអត់ទេមើលទៅអាកូនឯអដំកូនឯអត់ទេអញ្ចឹងបានអ្នកធ្លាប់រៀនបានដឹងថាលោករៀននឹងមានជីវភាពបែបម៉េចទៅភ័យច្រើនយើងមិនសូវមានហើយម្យ៉ាងទៀតនៅពេលដែលកំពុងទៅជាប់រៀននឹងមិនសូវមានញាតិញោមអីច្រើនគេទេមិនសូវបានដើរទេសនាអីញេញ៉ៃព្រោះជាប់រៀននោះហើយយ៉ាងទៀតសម័យនេះប្រហែលជាក្រំដៅជាងសម័យមុនបន្តិចដោយសារយើងមាន Facebook ញាតិញោមស្គាល់ខ្លះបើសម័យខ្ញុំកណារៀនអត់ទៅរៀនភ្នំពេញនឹងនៅសង្ឃសាលាគាត់គេមួយឆ្នាំអត់មានក្រេអត់មានគាត់សឹងទេពេលថ្ងៃមូកតេលទៅទុកកលៀបគាត់11នៅភ្នំពេញហើយដល់យូទូបបានរាប់អានបងធមមកអង្គនឹងយប់លោកនំទៅសឹងក្រេមួយលោកទៅយប់អត់មានគាត់ទេគឺសູ້គាត់ណាអត់គាត់ហើយឆ្នាំទី2ធ្វើច្បាប់ពីខេត្តមកពីព្រោះនៅគាត់អណាឡោមភ្នំពេញហ្នឹងគេមានគាត់ប្រចាំខេត្តតាំងពីសម័យដើមមកមានគាត់ប្រចាំខេត្តតកែវគាត់ពោធិសាត់គាត់ឯងបងចាំលេខម៉ាត់មានឯណាឡំបងចាំ22ណាហើយសម័យបែកពលពួតមកវិញគេយកគាត់ហ្នឹងធ្វើសាលារៀនប៉ុន្តែដល់យើងធ្វើច្បាប់មកគណៈគ្រប់គ្រងវត្តហើយនឹងព្រះមេគុនខេតអីហ្នឹងបានធ្វើច្បាប់សុំមកគេអនុញ្ញាតឲ្យយើងវិញហើយគាត់ហ្នឹងណាឲ្យវិញហើយប៉ុន្តែគ្រូក៏ដកចេញដកសាលារដ្ឋចេញគាត់នៅបរៀនគួរទៀតហើយយើងនៅទៅសឹងណាកន្លែងគេដាក់សម្រាមហ្នឹងមួយឆ្នាំទៀតឆ្នាំទៀតសង្ឃិតសម្រាមហ្នឹងទៅឆ្នាំទី2បានបាតកម្មឡើងនៅរមណ្ឌលរឿងហ្នឹងវិញឆ្ងាយប៉ុន្តែខណ្ឌថាហើយយើងអត់មានទូរស័ព្ទអត់មានស្គាល់ញាតិញោមអត់ទេអត់មានការនោះចុងសប្តាហ៍ហ្នឹងអត់ហ៊ានបិណ្ឌនំពេញទេគឺខ្មាស់គេជិះម៉ូតូទៅបិណ្ឌនៅច្បារអំពៅហេតុអីបានមិនហ៊ានបិណ្ឌនំពេញស្រីធ្វើរឹកដាក់កណាគឺខ្មាស់គេកណ្ដោះខ្ញុំណាស់ទុកបិណ្ឌប្រហែលដងនេះដើរហើយយើងដឹងហើយដើរបិណ្ឌមុខនំពេញនឹងមុខក្រាអាឈួរគេຫມាត់រួចយើងណាមែនទេហើយយើងឯណាទៅដើរសុំគេដល់ក្នុងឈួរនោះនឹងក្រៅជាឈួរអត់ហ៊ានកែមទៀតអាគុណក៏បាបដល់ចឹងគេមិនដាក់វាមិនអីទេវាបិឈឺយើងទៀតណាពេលមកអាផ្ទះហ្នឹងមិនមែនផ្ទះច្រើនចន់ទេផ្ទះនៅណីចឹងឲ្យមានអាទ្វាររុញទៀតណាហើយខ្ញុំណែដើរខាងមុខហើយម្ដងទៀតលោកដើរខាងក្រោយឃើញនារីម្នាក់ពាក់អាវកំហមអាវកតលាយហើយប្រុសពីរនាក់គេអង្គុយលើម៉ូតូក្នុងផ្ទះហ្នឹងកណាកណ្ដាឈោមើលគេម្លេះនោះដាក់អោនអញ្ចឹងបានមកសទុះលោកក្រោយរុញរ៉ាទៅលោកថៃមិនតាន់បានស្អីបន្តិចផងតាមបាច់ហ្នឹងយើងបាច់ឲ្យសួយមកយើ
ខណៈអត់បានឃើញទេលោកនៅក្រោយលោកឃើញនារីហ្នឹងគេមើលយើងឈួរហ្នឹងនឹងយូរពេកបាទគេធុញគេគេប្រលិចឲ្យគេចេះប្រលិចដាក់មកសោះដេញឯងទៅប្រលិចឲ្យមើលមកមិនក្រោយបានឃើញមកអត់ទៀតលោកឃើញសួរមកអង្គហ្នឹងក៏ឃើញដែរពេលអញ្ចឹងឈប់ហ៊ានបិណ្ឌនៅភ្នំពេញថ្ងៃសិលកាលហ្នឹងគេឈប់សិលថ្ងៃ7ថ្ងៃ8ថ្ងៃកោខែដាច់អីសម្រាប់អញ្ចឹងទៅបិណ្ឌនៅច្បារអំពើបានមីបានអីទុកឆាន់ទៅបានបច្ច័យ4អីខ្លះក៏ទុកទីទិញសៀងឆាន់ណាថ្ងៃដែលយើងអត់ទៅបិណ្ឌហើយគ្មានស្គាល់ញាតិញោមណាម្នាក់ទេកាលនោះអត់យូរយូរទៅបានលោកនៅអាមេរិកហ្នឹងបានយកឈ្មោះទៅស្គាល់ញាតិញោមខ្លះលោកយកឈ្មោះទៅក្រៅអញ្ចឹងទៅហើយលោកទៅចែកលោកព្រះអង្គចែករូបថតមួយអញ្ចឹងទៅឲ្យជួយឧបត្ថម្ភទៅអង្គខ្លះក៏មានសំណាងពីនឹងមកខ្លះរាប់អានលេងលេងទៅខ្លះរាប់អានមែនតែនទៅខ្លះរាប់អានយូរយូរបានធ្វើកូនប្រសាគេអញ្ចឹងទៅប៉ិនចង់និយាយហ្នឹងថាល្អតែយើងធ្លាប់សិក្សារៀនសូត្រធ្លាប់ពិបាកធ្លាប់អីដល់យើងខ្លាចទៅជាអ្នកគ្រប់គ្រងទៅយើងដឹងទុក្ខធរៈអ្នករៀនកាលពីខ្ញុំកណាទៅពោធិ៍សាត់ដែលមានការមិនសប្បាយចិត្តហើយមិនចង់ទៅខេត្តពោធិ៍សាត់ហ្នឹងដោយសារអន់ចិត្តយើងអត់មានដំណោះស្រាយអីថ្មីយើងគិតតែអន់ចិត្តចំពោះការប្រកាន់ប៉ុន្តែយើងរៀនសូត្របានច្រើនទៅបានយើងដឹងថាដែលលោកបែងចែកលោករៀនលោកមិនរៀនលោកមករៀនមិនអោយទៅប៉ុនអីហ្នឹងមកពីលោកអ្នកក្រុមក្រុមលោកអត់រៀនដល់លោកអត់ធ្លាប់រៀនលោកអត់ធ្លាប់កំសត់លោកអត់ដឹងថាភាពលំបាករបស់អ្នករៀនហ្នឹងយ៉ាងម៉េចហ្នឹងហើយហើយការលើកទឹកចិត្តការជំរុញទឹកចិត្តឬក៏ឧបត្ថម្ភទាំងស្មារតីនិងថវិកាក៏វាមិនអាចមានទេយើងមិនអាចបន្តទៅលោកបានព្រោះលោកមិនដែលរៀនអញ្ចឹងវាមានតែពួកយើងអ្នករៀននឹងឯងដែលអនាគតទៅអាចខ្លាយទៅជាអ្នកគ្រប់គ្រងគេឬក៏ពួកទោះជានៅជាកុហកឬក៏ជាបបិចិត្តតទៅទៀតនឹងខ្ញុំកណាគិតថាយើងយល់ពីជីវិតអ្នករៀននឹងហើយផ្ទៃត្បិតថានៅពេលដែលរៀននៅវិទ្យាល័យយើងនឹងភាសាបាលីខ្ញុំណាបានប្រកែតាំងកាលបឋមហ្នឹងមែនទេបឋមទៅរៀនអូសប្បាយចិត្តកណាប្រែកពីដូចជាប់ភាករឿងចាន់ចាវចឹងសប្បាយចិត្តឲ្យតើប្រែប្រែពុះប្រែប្រែទៅលោតប្រែប្រែប្រែឲ្យតើមានរឿងអីព្រះអង្គមកទៀតឡើយព្រះអង្គមកទៀតឡើយនៅក្នុងចិត្តរបស់យើងហ្នឹងគឺព្រះអង្គជា hero ជាវីរៈបុរសចឹងព្រះអង្គមកទៀតឡើយព្រះអង្គមកទៀតឡើយដល់មើលរឿងចាន់ចាវចឹងដូចគ្នាជាប់ភាកដូចគ្នាចឹងបើឡើងមកវិទ្យាល័យរៀងអន់ហ្មងបល័យដាក់បដ ாய் បើដល់វិទ្យាល័យដោយសារអីចែកម៉ោងតិចពេកម៉ោងតិចប្រែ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 កាលនោះរៀនយកចប់មានរួចទៅរៀនយកចេះណាដោយសារកាលនោះរៀបចំកម្មវិធីសិក្សាអត់តន់បានល្អព្រោះវិទ្យាល័យដែលកាលភ្នំពេញដំបូងឆ្នាំ93ខ្ញុំណាចូលឆ្នាំ94ហើយរៀនកាលនោះ4ឆ្នាំឥឡូវនៅ3ឆ្នាំទេ3ហ្នឹងកាលនោះខ្ញុំណារៀន4ឆ្នាំណា4ហ្នឹងចូលមកមួយឆ្នាំប្រែមង្គលឆ្នាំទី2ប្រែវិសុទ្ធមគ្គឆ្នាំទី3ដូចនៅវិសុទ្ធមគ្គតិចតួឆ្នាំទី4ប្រែកាន់ខាបារិមោអីយើណាប៉ុន្តែប្រែសោះអត់ជាប់ទេមកដល់ចឹងទៅវាដាច់ភាកធัวដល់ដាច់ភាកធัวកំពុងមិនតាន់យល់មែនទេផងដល់ម៉ោងចូលសប្តាហ៍ក្រោយឆ្លោះយូរយូរយូរដល់ម៉ោងបល័យទៅក្នុងមួយដេកទៅយោតាទៅយោតាអីវត្តមានណាមានបាត់ប្រសោតធ្លាប់ឲ្យលោកអូនគ្រប់អង្គនឹងចឹងដែរអត់ខ្ញុំណាធ្លាប់ខ្លួនដែរចឹង
រៀនរៀននៅសុបាយចិត្តមែនទេនៅបឋមហើយបឋមនេះគ្មានសាលារៀនអីទេរៀនជាមួយគ្រូក្រមដើមឈើក្រមគាត់អត់មានម៉ោងត្រឹមត្រូវឲ្យតែគ្រូតនេះប្រែគ្រូតនេះប្រែប្រែធម្មបណ្ឌសុបាយប៉ុន្តែបើបាត់តែរៀងអនបល័យដូចប៉ុន្តែយើងបានទទួលចំណេះផ្សេងផ្សេងដូចជាខ្មែរភាសាខ្មែរគណិតវិទ្យារូបវិទ្យាអីហ្នឹងយើងរៀននៅកោះចូលទៅអនុវិទ្យាល័យបានខ្លះដែរប៉ុន្តែមាននឹងខ្សោយអីទេរៀនស្រុកស្រែអត់ដឹងចេះគណិតវិទ្យាចេះអីយកទៅបរៀនបានហ្នឹងមករៀននៅរៀននៅសាលាលោកហ្នឹងឯងណាហ្នឹងហើយការរៀនបឋមតាមស្រុកស្រែសាលាក្មេងហ្នឹងក៏ចូលបានទៅអនុវិទ្យាល័យខ្លះដែរគ្រាន់តែរូបមន្តចតកោណកាញ់មិនដែលដឹងខ្សោយអត់ដឹងអត់ដឹងមកយល់យល់នឹងរៀនសាលាលោកហ្នឹងអញ្ចឹងមិនថានៅតែដឹងគុណសាលាហ្នឹងហើយអ្វីត្បិតថាក្រោយមកទៅរៀនធរយើងស្រាវជ្រាវតាមភាសាផ្សេងអីក៏ដោយក៏នៅតែដឹងគុណថាបានទុនពីសាលាហ្នឹងប្រសិនបើមិនរៀននៅកន្លែងហ្នឹងយើងអត់មានសមត្ថភាពក្នុងការស្រាវជ្រាវទេជួបគ្រូល្អល្អកាលនោះដូចជាគ្រូកិននន់គ្រូអីអីដែលគ្រូគាត់ដេតធ្លាប់រៀនសាលាហ្នឹងពីមុនណាហើយគាត់មករៀនភាគច្រើនគាត់មិនគិតលុយកាក់អីផងកាលហ្នឹងមកដោយទឹកចិត្តតែម្ដងបានគ្រូល្អល្អមែនទែនជាសំរាំងហើយគ្រូរុសសវេនហ្នឹងក៏សត្វគ្រូល្អល្អមិនថាគ្រូនេះមិនល្អណាខ្ញុំមិនដាជួបគ្រូល្អណាហើយថ្ងៃនេះអត់មានជាដំបូងមានអីទេគ្រាន់តែសប្បាយចិត្តថាយើងនៅមានឱកាសហើយបងប្អូនគ្រប់អង្គដែលកំពុងរៀននឹងនៅមានឱកាសច្រើនណាស់បច្ចុប្បន្នការរៀនសម័យខ្ញុំកណ្ដាលមានចំណាក់ក្មេងជាងគេពីអ្នកបងប្អូនវណ្ណៈក្រៅពីនឹងអង្គខ្លះអាយុ60ក៏មានដែរណាមិត្តរួមថ្នាក់ខ្ញុំក៏ដែរ60ក៏មានដែរណា40 50ខ្ញុំក៏ដែរទៅចូលទៅនឹងទៅអាយុ17ចូលទៅ7ហើយបងប្អូនម្នាក់ទៅអាយុ12 13កាលនោះគាត់បងប្អូនកាលណា5ឆ្នាំហើយជាប់ឈ្មោះកូនលោកឥឡូវលោកមុនហៅកាលណាកូនលោកដែរជាប់ឈ្មោះកូនលោកកូនលោកចាស់ចិត្តងប់ទៅវិញទៅហៅកូនលោកព្រោះវាជាប់អញ្ចឹងហើយនៅក្នុងរឿងហ្នឹង